Nông video ní ní nhom nâng bọ sai làm ắt âm pi con sập bát có đôi chìa con bị bắtในการสันซ้ำมีมวนหนึ่งเนี่ยต่างออกนี้สำหรับจัดทาทักกัวตายบรรทอสันซ้ำประดึงมวยกอโดหมกเจียสันซ้ำมีวิ่งสุดได้เนี่ยต่างออกนี้จังเนี่ยต่างออกนี้ไม่ได้ช่างเลยทาหัดไอ้บันเจียเกสันซ้ำมีจังมูลหัดได้เกสันซ้ำมีอาทาปวดกวาดทั่วการสันซ้ำลำใบตกติงได้หรือมวยก่อติงแต่หรือมวยก่อกาเปียตรอบสมบัติบ่ปกวาดเปียแต่พรณาหรือมวยก่อวิบัติเศรษฐกิจเซนให้สมัยเนี่ยคลาสเตียคือกวาดทั่วการสันซ้ำลำใบโรคประจำนันโอเคแล้วนี่ขยมหนึ่งเบาสไลด์แบบวันตัวหนึ่งอัฐประโยชน์ในการสันซ้ำดงมีจมุนสันจังจำนวนตีมวยนั่นคือดงมีช่วยกาเปียตรอบระบบเนี่ยต่างออกนี้เปียแต่พรณาจังใบยังก็เลยตัวมือตำไลตำหนิมันคือวิตายแต่ลางทลายปีเมื่อชนะตั้งเมื่อชนะหายวิบานทัวเอาเลยหรือบ่เนี่ยทั้งออกนี้นั่นคือบัดบ้างตำไลมันเต็มดองอุทิหอจะแสดงมายืงเปรียบเทียบเลยมาลอยดลาขนมเปย์ปัจจุบันคือมันอาจเต็มตำหนิขนมปริมาณโดยที่เนี่ยบริษัทจะยืงเปรียบเทียบตัวนึงลอยมาลอยดลาสำหรับปีพรามแต่ดับชนะมนเตแต่บางอย่างก็เลยมองเมื่อตำไลมีเว้นคือวิอาจะได้ซาตำไลบ่วิบ้านคือโดยซาแต่วิมีการลังตำไลหรือบ่วิขนมระยะเปย์แวนอันจังสรุปจีรวมมอคือทามีอาจจะตกทาจิตรอบมุ้ยได้ช่วยอ่อยประดึงมวยก่อตรอบสมบัติบ่เนี่ยต่างออกนี้มันบัดบ้องอำนาจในขนมการติ้งขนมเปย์หนากดบานจ่าจำนวนที่ปีนั่นคือในเป็นเนี่ยต่างออกนี้สันสมดงมีเห็นจังดงมีนั่นคืออาช่วยรักษาในสวัสดิภาพอะไรเนี่ยเท่ากับเนี่ยต่างออกนี้บานจังในเป็นเนี่ยต่างออกนี้การดงมีคือเนี่ยต่างออกนี้มันจำบัตรรายการตัวนี้เกี่ยนไปช่วยทายรักษาตรอบระบบเนี่ยต่างออกนี้เตมวยวินเตียเนี่ยต่างออกนี้จำบัตรภัยคลายเรื่องทาตัวนี้เกี่ยนนั่งอาหนึ่งตัวหรือลมหายนั่งจำนวนจงกรอยนั่นคือเนี่ยต่างออกนี้อัดบานชอบแปะปอนนั่งประปอนดิจิทัลจังเนี่ยต่างออกนี้บัตรภัยคลายเรื่องมีนแฮกเกอร์หรือมวยก่อสแกมไอ้นั่งได้ลวดตรอบสมบัติរបស់អ្នកទាំងអស់គ្នាចំណែកឯចំណុចទី3នោះគឺអ្នកទាំងអស់គ្នាមិនបាច់ភ័យខ្លាចពាក់ព័ន្ធទៅនឹងវិបត្តិសេដ្ឋកិច្ចហើយអ្នកទាំងអស់គ្នាក៏អាចប្រើមាសនឹងគឺជារបងការពារភាពមិនប្រកបប្រជានៅថ្ងៃអនាគតបានអញ្ចឹងតាំងពីអតីតកាលមកបើយើងឃើញថាមាសនៅតែមានតម្លៃបើទោះបីជាមានវិបត្តិសេដ្ឋកិច្ចឬមួយក៏មានការធ្លាក់ចុះនៅតម្លៃរូបិយប័ណ្ណឬមួយក៏មានអស្ថិរភាពនយោបាយអីផ្សេងអញ្ចឹងនៅពេលដែលប្រទេសរបស់យើងជួបវិបត្តិផ្សេងគឺមាសវាជាទ្រព្យមួយដែលមានសុវត្ថិភាពជាងគេសម្រាប់ចំណុចទី4នោះគឺមាសគឺជាទ្រព្យមួយដែលរក្សាស្ថិរភាពនៅក្នុងរយៈពេលវែងចា៎នេះខ្ញុំសូមបញ្ជាក់កន្លែងនេះបន្តិចការសន្សំមាសគឺមិនមែនសម្រាប់រកប្រាក់ចំណេញក្នុងរយៈពេលខ្លីទេដោយសារតែតម្លៃរបស់មាសហ្នឹងគឺវាចុះហើយនឹងឡើងក្នុងរយៈពេលខ្លីអញ្ចឹងតែបើយើងមើលក្នុងរយៈពេលវែងវិញគឺមាសតែងតែឡើងហើយដូច្នេះហើយបានជាមាសគឺវាជួយការពារទ្រព្យសម្បត្តិរបស់អ្នកទាំងអស់គ្នាឲ្យស្ថិតស្ថេរពីមួយចំនួនទៅមួយចំនួនបានចំណែកឯចំណុចទី5វិញគឺដុំមាសគឺត្រូវបានគេចាត់ទុកថាជាសាច់ប្រាក់ងាយស្រួលដោយសារតែវាស្រួលនៅក្នុងការលក់ចេញចានេះខ្ញុំសូមជម្រាបផងដែរថាដុំមាសគឺត្រូវបានគេទទួលស្គាល់នៅទូទាំងពិភពលោកហើយដូច្នេះហើយបានជាវាងាយស្រួលលក់អញ្ចឹងយើងចង់លក់នៅកន្លែងណាក៏បានបើសិនជាយើងប្រៀបធៀបជាមួយទៅនឹងទ្រព្យសម្បត្តិផ្សេងៗដូចជាដីវិញគឺវាខុសគ្នាឆ្ងាយអញ្ចឹងដីវាត្រូវការប្រើពេលយូរដើម្បីលក់ចេញហើយបើសិនជានៅក្នុងវិបត្តិសេដ្ឋកិច្ចអីទៀតគឺរត់តែពិបាកចាសម្រាប់ចំណុចចុងក្រោយនោះគឺមាសគឺជាទ្រព្យមួយដែលយើងត្រូវតែមានចាបើសិនជាយើងមើលទៅលើអ្នកមានភាគច្រើនហ្នឹងគឺគេអត់ដែរពឹងផ្អែកទៅលើទ្រព្យសម្បត្តិតែមួយមុខទេគឺគេប្រើលុយសម្រាប់ជាសាច់ប្រាក់ងាយស្រួលគឺសម្រាប់ការចាយវាយអីផ្សេងហើយគេប្រើមាសសម្រាប់ជារបងការពារទ្រព្យសម្បត្តិរបស់ពួកគេហើយអ្នកខ្លះទៀតនោះគឺគេវិនិយោគទៅលើភាគហ៊ុនដើម្បីធ្វើឲ្យលុយរបស់គេកើនឡើងឬមួយក៏ទទួលបានផលចំណេញចំណែកឯអ្នកមួយចំនួនទៀតហ្នឹងគឺគេយកលុយហ្នឹងទៅវិនិយោគនៅក្នុងអាជីវកម្មផ្សេងដើម្បីធ្វើឲ្យលុយរបស់គេកើនឡើងក៏ដូចជាទទួលបានប្រាក់ចំណេញផងដែរអូខេទន្ទឹមនឹងគុណសម្បត្តិការសន្សំមាសក៏មានគុណវិបត្តិផងដែរដោយសារតែទី1គឺមាសមិនមែនជា passive income ដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងការសន្សំមាសអត់បានផ្ដល់ជាអត្រាការប្រាក់ឬមួយក៏ជាភាគលាភអីទេហើយមួយវិញទៀតគឺយើងត្រូវការកន្លែងរក្សាទុកនឹងដែលមានសុវត្ថិភាពខ្ពស់ក៏ប៉ុន្តែអ្នកទាំងអស់គ្នាអាចធ្វើការថ្លឹងថ្លែងបានរវាងគុណសម្បត្តិនិងគុណវិបត្តិដែលខ្ញុំបានរៀបរាប់ខាងលើនេះហើយនឹងធ្វើការសម្រេចចិត្តថា
តើគួរតែសន្សំមាសឬមួយក៏អត់ចាពីខ្ញុំទៅមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់បើសិនជាអ្នកទាំងអស់គ្នាមានជាចម្ងល់ក៏ដូចជាមតិយោបល់អីផ្សេងៗអ្នកទាំងអស់គ្នាអាចទម្លាក់នៅក្នុង comment នេះបានចាសូមអរគុណជំរាបលាបាយបាយ